ព្រះសង្ឃរាជហ៊ូតាដែលរាជហ៊ូតាដែលត្រូវបានសម្លាប់ហើយមួយទៀតសូមជួយវិញ្ញាណក្ខន្ធញោមញាតដែលជាញាតិមិត្តទាំងអស់នៅប្រទេសកម្ពុជាដែលស្លាប់ដោយសង្គ្រាមនៅក្នុងប្រទេសខ្មែរអាមេរិកមណ្ឌលសហគមន៍ព្រះសង្ឃខ្មែរ បិទភ្លើងបិទភ្លើងបិទភ្លើងហើយ នោះដាក់បែរទៅខាងនោះ បែរបែរបែរ អឺទៅខាងនោះ សូមតាំងចិត្តស្មឹងស្មាតអស់គ្នាមកព្រាព្រះសង្ឃនឹងបានស្គាល់អនិច្ចាវត្តសង្ខារាឧបាទវយធម្មិនោឧបាយចេតវាឆន្ទទេសង្វោបសមោសុខោអនិច្ចាវត្តសង្ខារាឧបាទវយធម្មិនោឧបាយចេតវានិរោឆន្ទទេសង្វោបសមោសុខោអនិច្ចាវត្តសង្ខារាឧបាទវយធម្មិនោឧបាយចេតវានិរោ ទេសង្ឃោបសមោសុខោយៈអាវិរិវហាពុរាបរិពុរិនទសករាំងអេវមេវហិតោទនੰបេតានੰឧបកម្មបតិអេចិតាំងបាទិតាំងតមហង្កបមេវសមេចតសព្វេពុរិនទសង្ឃបាចន្បណ្ដរសោយថាមនិជោតិរសោយថាសព្ពិទយោវិវចន្តសព្វរោគោវិនាសកមេតេភវតវន្តរាយោសុខេតិគាយកោភវអភិវេតនសីលេសនិច្ចំវធិបច្ច័យណោចតារោធម្មាវដ្ឋន្តិអាយុវណ្ណោសុខាំពលឹងសូមតាតហតាមខ្ញុំគណៈអាត្មាទាំងអស់គ្នាយើងខ្ញុំទាំងអស់គ្នា យើងខ្ញុំទាំងអស់គ្នា ជាប្រជាជនខ្មែរ ជាប្រជាជនខ្មែរ អាមេរិក អាមេរិក ទាំងប្រសង់ ទាំងប្រសង់ ទាំងគ្រហស្ថ ទាំងក្រហម នៅមណ្ឌលសហគមន៍ប្រសង់ខ្មែរ នៅមណ្ឌលសហគមន៍ប្រសង់ខ្មែរ វត្តខ្មែរលូវែល វត្តខ្មែរលវ៉ា មជ្ឈមណ្ឌលវប្បធម៌ខ្មែរ មជ្ឈមណ្ឌលវប្បធម៌ខ្មែរ រដ្ឋម៉ាសាឈូសេត រដ្ឋម៉ាសាឈូសេត ទីក្រុងលូវែល ទីក្រុងលវ៉ា ក្នុងថ្ងៃនេះ ក្នុងថ្ងៃនេះ ជាថ្ងៃ17មេសា ជាថ្ងៃ17មេសា ដែលជាថ្ងៃ ដែលជាថ្ងៃ ពួកបល័យពូជសាសន៍ ពួកប្រល័យពូសាស ដែលដឹកនាំ ដែលដឹកនាំ ដោយពួកមិច្ឆារិទ្ធិ ដោយពួកមច្ឆារិទ្ធិ ប្រណដេញប្រជាជន ដេញប្រជាជន ចេញពីចេញពីទីក្រុង ចេញពីទីក្រុង និងផ្ទះសម្បែង និងផ្ទះសម្បែង ហើយបានស្លាប់ ហើយបានស្លាប់ ដោយការកាប់សម្លាប់ ដោយការកាប់សម្លាប់ ដោយកំភ្លើងក្តី ដោយកំភ្លើងក្តី ដោយដំបងក្តី ដោយតំបន់ក្តី ដោយក៏អាវុធផ្សេងផ្សេង ដោយអាវុធផ្សេងផ្សេង អត់បាយក្តី អត់បាយក្តី ឈឺថ្កាត់ក្តី ឈឺចាត់ក្តី ទាំងអស់នោះ ទាំងអស់នោះ តាមជ្រោះជ្រង តាមជ្រោះជ្រង លងដងអូ លងដងអូ គិរីបបតា ព្រមគិរីបាកតា ទាំងទាំងខាងទីនៅក្នុងទីក្រុងក្តី នៅក្នុងទីក្រុងក្តី ក្រៅទីក្រុងក្តី ក្រៅទីក្រុងក្តី ទាំងប្រសង់ទាំងក្រហោះ ទាំងប្រសង់ទាំងក្រហោះ នៅទីនេះ នៅទីនេះ យើងខ្ញុំទាំងអស់គ្នា យើងខ្ញុំទាំងអស់គ្នា សូមឧទ្ទិសកុសល ព្រមឧទ្ទិសកុសល នៃការបាំងស្គរ នៃការបាំងសូរ និងសម្ដែង នៃសម្ដែង នៅសេចក្តីទុក្ខ នៃសេចក្តីទុក្ខ គឺសង្វេគ គឺសង្វេគ តាមផ្លូវចិត្ត តាមផ្លូវចិត្ត តាមផ្លូវកាយ តាមផ្លូវកាយ ផ្លូវវិញ្ញាណ តាមផ្លូវវិញ្ញាណ ឧទ្ទិសកុសលនេះ សូមឧទ្ទិសកុសលនេះ ជូនដល់វិញ្ញាណក្ខន្ធ ជូនដល់វិញ្ញាណក្ខន្ធ មកនៃពួកញាតិទាំងនោះ នៃពួកញាតិទាំងនោះ សូមពួកញាតិទាំងនោះ សូមពួកញាតិទាំងនោះ មកទទួល មកទទួល អនុមោទនា អនុមោទនា ហើយរួចរំដោះ ហើយរួចរំដោះ ចាកកម្មពី ចាកកម្មពី ដោយអំណាចមេត្តាធម៌ ដោយអំណាចមេត្តាធម៌ ទាំងប្រសង្ឃ ទាំងប្រសង្ឃ ទាំងគ្រហស្ថ ទាំងក្រហោះ នៅមណ្ឌលសហគមន៍ប្រសង្ឃនេះ នៅមណ្ឌលសហគមន៍ប្រសង្ឃនេះ បានរួចរំដោះហើយ រួចបានរួចរំដោះហើយ សូមជួយឧបត្ថម្ភ សូមជួយឧបត្ថម្ភ និងបញ្ចុះបញ្ចូល និងបញ្ចុះបញ្ចូល ចិត្តវិញ្ញាណ ចិត្តវិញ្ញាណ ប្រជាជនខ្មែរ ប្រជាជនខ្មែរ ទាំងប្រសង្ឃ ទាំងប្រសង្ឃ ទាំងគ្រហស្ថ ទាំងក្រហោះ នៅសហរដ្ឋអាមេរិកក្តី នៅសហរដ្ឋអាមេរិកក្តី ខ្មែរក្តី ខ្មែរក្តី ឲ្យមានការសាមគ្គីគ្នា ឲ្យមានការសាមគ្គីគ្នា ស្រឡាញ់គ្នា ស្រឡាញ់គ្នា រាប់អានគ្នា រាប់អានគ្នា តានៅក្របមលុប សាក់លើក្រមមនុស្ស ព្រះពុទ្ធសាសនា ព្រះពុទ្ធសាសនា ឲ្យបានសេចក្តីសុខ ឲ្យបានសេចក្តីសុខ ទាំងបីប្រការ ទាំងបីប្រការ គឺសុខផ្លូវកាយ គឺសុខផ្លូវកាយ ផ្លូវចិត្ត សុខផ្លូវចិត្ត សុខផ្លូវវិញ្ញាណ សុខផ្លូវវិញ្ញាណ បីគ្លៀងគ្លាតឡើយអ បីគ្លៀគ្លៀឡើយអ យ៉ាងកេង ជាកុសលកម្មងកតាពាំងកិរិយ៉ាងមមកាយេនវិចានមសាសកសេសុកតាំងកតាំងយេសត្តាសញ្ញិណោអត្តយេចសត្តាសញ្ញិណោកតាំងបញ្ញพลังไมสัพเพภิ กิภวันตเต เยตังกตังสุวิติตังเตนังปัญญพลังไมเยเยจกันตะกันตะเกยกัน เกเมีย กันทวานิเวตยังสัพเพโลกัมเยสัตตาจีวันตาหารเพตุกามนนโภชนังสัพเพตมันตมมเจตสาเต សំពាំងសុខមង្គលំ សូមអ្នកអង្គលគឺសេចក្តីចម្រើនដល់ល្អគ្រប់យ៉ាងចូលមានដល់ខ្ញុំរខន្តសាបទេវតាសូម វត្តា ទាំងពួងទាំងឡាយចូលរសានៅខ្ញុំសាពពុទ្ធានុភាវេនៈដោយអានុភាពនៃព្រះពុទ្ធគ្រប់ព្រះអង្គ សង្ឃពមានុភាវេនៈដោយអានុភាពនៃព្រះសង្ឃទាំងពួងសត្វសង្ឃមានុភាវេនៈដោយអានុភាពនៃព្រះសង្ឃទាំងពួងសោតិហន្តនិរន្តរੰសូមសិរីសួស្តីជួបមានដល់អ្នកប្រយបានទៅពេលកុំបីព្រាចំលោះឡើយ សូមអនុមោទនា សាធុ សូមបុណ្យកុសលទាំងអស់នេះ បុណ្យកុសលទាំងអស់នេះ ដល់ពួកញាតិទាំងឡាយ បានដល់ញាតិពុទ្ធទាំងឡាយ ក៏ចាស់ ដែលកាចាស់ ឈឺស្លាប់ដូចយើងខ្ញុំ ឈឺស្លាប់ដូចយើងខ្ញុំ នៅទឹកដីនេះក្តី នៅទឹកដីនេះក្តី ទឹកដីជាតិនេះក្តី ទឹកដីជាតិនេះក្តី ជាសា គ្រប់ជាតិសាសន៍ សាសនា គ្រប់សាសនា ព្រោះសម្បរ ព្រោះសម្បរ ដោយអំណាច ដោយអំណាច មេត្តាធម៌ នៃតាធម៌ ករុណាធម៌ ករណាធម៌ ដែលយើងខ្ញុំ ដែលយើងខ្ញុំ ខ្ញុំធ្វើហើយ ធ្វើធ្វើហើយ ដោយកាយកម្មល្អ ដោយកាយកម្មល្អ កាយកម្មល្អ ជ័យកម្មល្អ មโนកម្មល្អ មโนកម្មល្អ ថ្ងៃនេះ ថ្ងៃនេះ កុំបីគ្លៀងគ្លាតឡើយអ កុំបីគ្លៀងគ្លាតឡើយអ សាធុសាធុសាធុ សុំអាទៀនកែវនេះផលិតអស់ហើយដាក់ក្នុងរាមខាងនោះមកចោល អូអញ្ចឹងសូមឥឡូវនេះប្រហែលជាទៀនបែបមិនត្រូវដុតឯទៀននេះផលិតណា ផលិតអាទៀនកែវនេះទៀនកែវកាន់ដៃនេះ ហ្នឹងហើយផលិតទៀនកែវអូយក